យកកិច្ចសម័យឌីជីថលក្នុងការថែរក្សាសុខសន្តិភាពនិងក្នុងការពន្លឿនកិច្ចអភិវឌ្ឍលើគ្រប់វិស័យថ្លែងយ៉ាងដូចនេះនៅក្នុងឱកាសដែលលោកជំទាវអញ្ជើញជាអធិបតីក្នុងពិធីអបអរសាទរទិវាអន្តរជាតិនារី8មីនា 2020